ឥឡូវខ្ញុំដើរទៅសួរគាត់បន្តិចបងប្អូនណាបាទឥឡូវខ្ញុំសូមដើរទៅសួរគាត់បន្តិចបងដោយសារគាត់មកអឺគេហៅថាយប់ហើយគាត់នៅមកគាត់នៅមកយកបាទប្រមូលរកកំប៉ុងបាទរកកំប៉ុងគេហៅថាអេចាយបាទឥឡូវគាត់មករកអេចាយខ្ញុំសម្ភាសគាត់តិចសិនបងអើបងអឺមកមករកអេចាយហ្នឹងមានខាងណាគេឲ្យមានសុំម្ចាស់គេអីបងបងមករកអេចាយមានសុំម្ចាស់អត់បងអើឃើញបងថងនៅអញ្ចឹងបងមកជ្រាយកសម្រាមអញ្ចឹងណាបងមានសុំម្ចាស់អត់បងអត់បានសុំទេបងណាហើយផ្ទះនៅដល់ណាវិញបង51 បាទ អូយបងប្រុសនៅ51បាទឥឡូវគាត់ឃើញសម្រាមអានេះសម្រាមខ្ញុំដាក់ណាបងគាត់មកកាយគាត់មកកាយយកតែគាត់បានសុំទេប៉ុន្តែអីទេបងកាយយកបន្ថែមទៀតចុះបងណាហ្នឹងហើយបងមើលទៅហើយបងមើលហើយបងជួយចងទុកដាក់ឲ្យឲ្យស្អាតវិញបងណាអញ្ចឹងបងមកហើយផ្ទះបងនៅនៅ41ហ្មងបងណា ដល់51 អត់នៅ51អញ្ចឹងបងផ្ទះនៅខ្លួនឯងឬក៏មិន គេឲ្យជួយគេបង ជួលគេ យើងដល់នេះគេនឹងមកលក់ ផ្ទះបងមលួហើយបងសប្តាហ៍ថ្ងៃមានធ្វើអីឬអចាយទាំងប្តីទាំងប្រពន្ធទាំងកូនហ្មងណា បាទ បាទឥឡូវបងប្អូនឃើញថាបងប្រុសបាទគាត់អត់អីទេបងរើសបន្តទៀតបានណាបងណាបាទគាត់ភ័យដែរដោយសារខ្ញុំសួរគាត់ថាមានសុំអត់ចឹងគាត់ថាគាត់បានសុំទេឥឡូវនេះមកទាំងកូនបាទមកទាំងកូនទាំងអីទាំងអស់មួយប្រពន្ធគាត់បាទបងប្អូនមើលទៅជីវិតយើងជីវិតគេមើលថាគាត់ថាការលំបាកគឺខុសៗគ្នាបងប្អូនអញ្ចឹងដូចបងប្រុសអញ្ចឹងគឺគាត់មកបងអើយមកកាយមកកំប៉ុងដបមុំតែបានបន្តិចបន្តិចណាហើយកូនបងកូនមានកូនប៉ុន្មានអ្នកដែរបងបាទកូន4នាក់កូននៅក្នុងបន្ទប់ទាំងអស់មែនបងបាទកូននៅក្នុងបន្ទប់ទាំងអស់បងបាទឥឡូវឃើញថាបាទឪពុកម្ដាយគ្រប់រូបហើយមើលទៅបងស្រីហើយបងប្រុសបាទហើយនៅកូននៅលើលំកដឹងថាគាត់ដឹងទៅដើររើសអេតចាយដល់ណាកន្លែងណាអញ្ចឹងណាបងបាទបាទបងប្អូនមើលទៅឃើញថាគួរឲ្យអាណិតមែនតើហើយមានទាំងកូនមកស្មើនេះមិនដឹងហើយបងស្មើប៉ុន្មានទៅដល់41វិញបង 2 ម៉ោង2ម៉ោង3ទៅដល់នៅ51វិញបងណាបាទ51ម៉ោង2ម៉ោង3ភ្លឺហើយបងទៅរើសដល់ណាវិញបងទៅតាមផ្លូវរហូតចឹងបងណាបាទឥឡូវបងគាត់បាទ ដល់ក្នុងពេញក៏មាន ជួនកាលទៅដល់ក្នុងពេញបងណា ដល់មកទលេមក ហើយមកទលេមកវាំងហើយបងជួនកាលបងរើសមួយថ្ងៃហ្នឹងទៅទៅលក់បានប៉ុន្មានដែរបង បាន30000 40000 30000 40000 បាទ30000ដល់40000 បាទ30000ចឹងមានន័យថាបងរើសតែពេលយប់ទេហើយថ្ងៃឡើងបងអត់មានធ្វើអីទេ និយាយទៅខ្ញុំរើសទាំងយប់ទាំងថ្ងៃថ្ងៃក៏ខ្ញុំនៅរើសដែរ បាទចឹងមានន័យថារើសរហូតដល់ទល់ភ្លឺហ្មងបងណាចឹងបងអត់មានបានសម្រាប់អីទេបងណា ខ្ញុំបានតាម អូយបងសម្រាប់លើលំអកចឹងទៅបងណាអូបងឥឡូវបងអត់អីរើបន្តទៀតចុះបងណាហើយអូនជួយយកកំប៉ុងយ៉ាឲ្យអ៊ំអូនរើកំប៉ុងយ៉ាឲ្យអ៊ំកូនណាបាទអត់អីបងអត់អីខ្ញុំនិយាយលេងទេបងរើសចោះអត់អីទេខ្ញុំនិយាយលេងទេបងបងរើសចោះណាហើយអូនជួយយកកំប៉ុងយ៉ាឲ្យអ៊ំឲ្យមើលកំប៉ុងយ៉ានៅក្នុងឯណាយកឲ្យអ៊ំទាំងអស់មកកូនមើលកំប៉ុងអេចាយើងនៅណានៅក្នុងឯប្រមូលឲ្យអ៊ំទាំងអស់មកប្រមូលឲ្យគាត់ទាំងអស់មកប្រមូលឲ្យអ៊ំទាំងអស់មកដោយសារមើលទៅបងសុំសួរបងស្រីតិចបងណាបងដែលរើសមួយដៃបងរហូតដែរបងណោះហើយចុះកូននេះយប់ឡើងមិនអស់ល្ងុយទេបងឲ្យគាត់គេងនឹងលំអកហ្នឹងបងណាអូអញ្ចឹងចុះកូនបង4នាក់ហើយចុះម្នាក់ទៀតនៅណាបងនៅនេះទាំង4នាក់មែនបងអូអញ្ចឹងកូនគាត់មកទាំង4នាក់បងប្អូនបាទបាទមកទាំង4នាក់ឥឡូវខ្ញុំសុំទៅសម្ភារកូនគាត់តិចបងណាអូនញ៉ាំបាយនៅក្មួយបាទហូបហើយបានអីហូបបាយក្មួយស្លហើយចុះអូនដើរតាមប៉ាម៉ាក់អឺតាមឪពុកម្ដាយរបស់ខ្លួនឯងនោះតទល់ណាទល់ណៃដែរអញ្ចឹងទៅអូបងបងនេះបងអើយណាកូនទូចអូយបងអើយកូនទូចបងនេះអូយណែកូនទូចដល់លឿនរឹងអូយបងប្អូនហើយគូមើលទៅគូអាណិតមែនតើបងប្អូននេះបាទហើយកូនទូចនេះ4នាក់គាត់4នាក់របស់គាត់មែនបាទឥឡូវមើលកូនណាកំពុងតែដេកលឿនរឹងបងអើយជីវិតបាទមើលទៅនេះកូនគាត់4របស់គាត់មែនទេមិនមែន3ទេ4ខ្ញុំស្មានតែ3នេះឃើញមិញតែ3នេះតែ3បងប្អូនមើលគាត់មានលំអករបស់គាត់ហើយអញ្ចឹងបងអើយអញ្ចឹងនេះអាអូនគេងលឿនរឹងនេះលឿនរឹងបងអើយចង់លឿនលំអកមិនដឹងអាលាក់ទៅកន្លែងណាកន្លែងណីទៀតទេហើយលងាគាត់ងាប់ហើយខែណាខែលងាទៀតខែលងាទៀតបងអើយបាទអញ្ចឹងមើលទៅហើយអីបានគាត់ដាក់តាមលំអកមិនដឹងបានបាយណាបានទឹកណាទេបាទឥឡូវមើលទៅកូនបាទនៅលើលំអកបងប្អូនក្មេងទូចហើយមើលទៅក្មេងប្រហែលជាខ្ទង់ប្រហែលខែអូនអូនបានប្រហែលខែហើយបាទ4ខែ បាទហើយអូនបាន9ខែបងអើយ4ខែហើយឥឡូវនៅលើរឹងនៅលើរឹងតាមឪពុកម្ដាយគាត់នឹងទៅដល់ណាដល់ណីតែបាន4ទេនេះ4ខែហើយមើលតាមមើលមើលហើយមូខំអីតាមផ្លូវនៅតាមផ្លូវឯណាបងប្អូននៅតាមផ្លូវបាទបាទតែរើសចាយទៅតាមផ្លូវទេបងប្អូនមើលទិដ្ឋភាពលំកមួយបាទលំកគាត់មួយគឺគាត់បាទមានកូនទៅពីរចំពងកូន4នាក់ក្នុងបន្ទប់កូននៅក្នុងបន្ទប់4នាក់បាទបងបាទមុខខំហើយបងអើយហើយក្មេងហើយបងមើលទៅប្រហែលតំបាន4ខែហើយដើរតាមឪពុកម្ដាយឪពុកម្ដាយយកមកមកដើម្បីជីវភាពដើម្បីជីវភាពគឺថាបាទគឺគាត់ស៊ូលំបាកដើម្បីចាំកូនគាត់ស៊ូលំបាកដើម្បីចាំកូនបងបាទឃើញថាពិបាកខ្លាំងមែនតើអាណិតគាត់ខ្លាំងមែនតើបងប្អូនបាទចាំបងប្អូនអ្នកនៅជំនួសផ្លូវជាតិលេខ4បើឃើញលំអគាត់ទៅបងណាជួយគាត់ម្នាក់បន្តិចបន្តិចក៏បានដែរបងជួយគាត់ទៅម្នាក់បន្តិចក៏បានដែរ10000 20000 1000 2000អីជួយគាត់ទៅបើសិនជាឃើញលំអគាត់ណាបាទហើយមានកំប៉ុងយ៉ាមានកំប៉ុងអីឲ្យគាត់ទៅហើយជួយគាត់តិចជួយទៅបាទមើលទៅហើយកូនបាទ4នាក់មកតាមលំអមកតាមលំអទាំង4មកតាមលំអទាំង4បងអើយបងនេះអូននេះមុំទឹកអីទេអូនទឹកដោះគោអីទឹកអីនោះបាទទឹកសុទ្ធទេណាអូបាទហើយអូនអាយុប៉ុន្មានហើយបាទមួយឆ្នាំជាងបាទមួយឆ្នាំជាងហើយអានេះអាប្អូនពៅនៅលើរឹងហើយអូយអាប្អូនពៅ4ខែនេះអាអូនស្អីប្រុសប្រុសហើយលក់តាំងពេលណាមកហើយឥឡូវដេកតាំងពេលប៉ុន្មានទៅបាទអស់ហើយអរអស់សិនណាកូនចាំប៉ានេះឲ្យទៀតបាទរៀបរើសរើសរើសអស់បងរើសអស់មើលអស់មើលបងមើលអស់ហើយចាំខ្ញុំឲ្យនេះបងថែមទៀតបងចាំខ្ញុំឲ្យមានថៃខមានកបងខ្លះណាសម្រាប់ទុកគ្រាន់ឲ្យកូនបាទបងប្អូនអើយនេះឥឡូវគាត់មករើសនៅមកខាងខ្ញុំខ្ញុំដើរមកសួរគាត់គាត់ភ័យដែរហ្នឹងគាត់ថាអត់មានសុំម្ចាស់គេឥឡូវនេះកូនស្រីខ្ញុំឯងក៏ជួយដែរឲ្យជួយយកកំប៉ុងជួយយកអីឲ្យបាទអូនអើយអូនអូនណាឥឡូវខ្ញុំដើរទៅឲ្យបុគ្គលិកខ្ញុំជួយយកឲ្យបានឲ្យគាត់ខ្លះអូនណាអូនជួយយកទឹកស៊ីអ៊ីវឲ្យនេះមួយឈុតមកអូនអូនជួយយកដង្កយកមីយកថៃខយកយកយកខ្ទឹមយកអីមកឲ្យឲ្យគាត់ខ្លះយកយកដាក់គ្រឿងនោះមួយឈុតឲ្យបងដាក់មួយឈុតមកមានថៃខមានទឹកស៊ីអ៊ីវទឹកត្រីមកបាទឥឡូវបងថាឃើញថាឥឡូវខ្ញុំបានឲ្យបាទឥឡូវឃើញថាបាទឥឡូវខ្ញុំបានយកនេះមកឲ្យគាត់ខ្លះបងប្អូនឲ្យក្រុមការងារខ្ញុំយកមកឲ្យគាត់ខ្លះឥឡូវឃើញថានេះថង់សម្រាប់ខ្ញុំរៀបចំណាបាទខ្ញុំរៀបចំសម្រាប់ទម្លាប់យ៉ាងល្អបាទផ្លូវជាតិលេខ4គឺខ្ញុំរៀបចំចងទុកដាក់ជាស្បោងខ្ញុំទិញស្បោងមួយថ្ងៃ1គីឡូ2គីឡូគឺដើម្បីចងទុកសម្រាមទុកដាក់ឲ្យត្រឹមត្រូវអញ្ចឹងខ្ញុំខ្លាចថាយប់ឡើងបាទមានអេតចាយខ្លះគឺគាត់មករើសអេតចាយគាត់កាយកតិចកទីតែបើគាត់កាយឲ្យដាក់វិញអត់អីទេអញ្ចឹងបងបងបងស្រីពីអ្នកបងប្រុសបងអ្នកសុកកណ្ដាលដល់ណាវិញបងបាទព្រៃវែងនៅភូមិអីឃុំអីបង ភូមិផ្ដៅភូមិគេស្រុកបាភ្នំខេត្តព្រៃវែង ភូមិផ្ដៅបាទ ភូមិធាយ ភូមិធាយស្រុកបាភ្នំខេត្តព្រៃវែងចុះបងស្រីនៅភូមិឃុំណាដែរបងវត្តពោញៀនស្រុកណាត់បងនៅនឹងឬក៏នៅតាមខេត្តបងបាទហើយបងបានរៀបការជាមួយគ្នាប្រហែលឆ្នាំដែរបងប្រហែលឆ្នាំហើយបង10ឆ្នាំហើយបងណ៎ចាអូនបងអាយុប៉ុន្មានហើយ14អញ្ចឹងបងការ10ឆ្នាំបងការ10ឆ្នាំកូនអាយុ14មែនទេបងអីព្រោះការ10ឆ្នាំអាយុ14មិនត្រូវបងមានតែការ10ឆ្នាំជាងបាទតុងការការបងការក្នុងឆ្នាំ2010 2009ឯហ្នឹងមិនជឿបងបាទឥឡូវថាអូនបាទគាត់ការឲ្យកូនកូនប្រុសបងអាយុ10 10ប៉ុន្មានឆ្នាំបង14ហើយបន្ទាប់7ហើយចាអូននៅតែបាន4ខែទេបងហើយ4ខែបងដាក់តាមរឹងចឹងមិននេះកូនងាប់ហ៎បង បើគឺគាត់ទៀតវាពិបាកបងមនុស្សម្នាក់ឯងដើម្បីម្ដាយគាត់ចាស់ អូបាទម្ដាយគាត់ចាស់វិញអញ្ចឹងគាត់យកកូនមកតាមទាំង4នាក់បងប្អូនបាទអញ្ចឹងបងប្អូនមើលទៅបើសិនជាបងប្អូនបានជួបគាត់នៅតាម បដោយផ្លូវជាតិលេខ4ណាណាបងប្អូនណាគឺឲ្យអឺជាទឹកក៏បានជាលុយក៏បានជាអង្គជាទឹកស៊ីអ៊ីវទឹកត្រីក៏បានដែរបងណាឥឡូវខ្ញុំឲ្យក្រុមការងារខ្ញុំកូនចៅខ្ញុំគឺខ្ញុំបានឲ្យយកជំនួយមកជួយបងខ្លះបងណាអញ្ចឹងខ្ញុំឲ្យបងជំនួយឲ្យបងខ្លះអឺជំនួយឲ្យបងខ្លះមានដូចជាទឹកស៊ីអ៊ីវអីចឹងណាបងទឹកត្រីហើយស្ករប៊ីចេងខ្ទឹមហើយអង្គអញ្ចឹងបងយកទៅគ្រាន់ដោះស្រាយជីវភាពបងអឺឥឡូវមើលឃើញថាកូននៅលើអាទេសអាទេសហ៎បងឥឡូវបងបងទាំងអស់គ្នាមើលកូននៅលើអាទេសទាំងអស់អាទេបងប្អូនបាទជួយ share ម្នាក់មួយជួយ share ម្នាក់មួយមកបាទឃើញថាជីវិតបាទបងប្អូនយើងឪពុកម្ដាយគ្រប់រូបអញ្ចឹងឃើញថាបាទលំបាកគាត់អាចបានគាត់បានរៀនបានសូត្រទេបង អូនស្រីបានរៀន រៀនរៀនពេលព្រឹកមែនបងហើយពេលព្រឹកគាត់ដើរតាមបងដល់ទល់ម៉ោង2យប់អញ្ចឹងម៉ោង3យប់មិនទៅផ្ទះវិញអញ្ចឹងមិននេះហើយបងឥឡូវដាក់នឹងអូនដាក់នឹងចុះដាក់នឹងចុះបាទបាទឥឡូវឃើញថាខ្ញុំបាទយកបាទគេហៅថាមានខ្ទឹមមានទឹកស៊ីអ៊ីវមានប៊ីចេងមានស្ករបាទហើយនៅមីមីមីអញ្ចឹងអីវ៉ាន់នេះបងអាចទុកនេះបានណាបងណាអញ្ចឹងមានន័យថាខ្ញុំឲ្យទឹកស៊ីអ៊ីវបងមួយយួរទឹកត្រីមួយយួរអង្គហើយត្រីខហើយខ្ទឹមហើយមានប៊ីចេងស្ករអំបិលអូនណានៅប៊ីចេងទៀតប៊ីចេងអើអូនជួយទៅយកប៊ីចេងប៊ីចេងយកប៊ីចេងមួយទៀតប៊ីចេងបាទអរគុណបងប្អូនណាបាទអរគុណបងប្អូនឥឡូវឃើញថាគឺខ្ញុំបាទគាត់មករើអេតចាយនៅមុខហាងទេតែក៏ខ្ញុំមើលទៅគឺខ្ញុំនឹងអង្គុយខាងមុខហ្នឹងគឺខ្ញុំបាទមើលពីការលំបាករបស់គាត់គាត់បាទសុខចិត្តបាទគេហៅថាគេហៅថាដើររើសអេតចាយគាត់ដើររើសទេឃើញសម្រាមនៅណាគឺគាត់កាយរើសទៅបានប្រហែលមានទឹកសុទ្ធមានអីទៅមកយ៉ាពីងកំពងបាទគឺឲ្យបានគាត់នេះឲ្យបាននេះអានេះគេបង បាទនេះទឹកអូនបងទឹកហូរវិញទៅ អទឹកក៏បងណាបាទបាទអានឹងទឹកមានទឹកមានអីចឹងទៅហើយនេះអនេះឡើយបញ្ចេញបាទមីមីអូនអូនអូនកាន់កាន់ឲ្យបងតិចណាកាន់ឲ្យបងតិចបងបាទអត់លុតលុតមានភ្លើងអញ្ចឹងនេះកុំឲ្យកាន់ដែរ OK ឥឡូវឃើញថាឥឡូវខ្ញុំមិនអូនអូនរឿងកំប៉ុងយ៉ាងពីក្នុងអូនអស់ហើយអូនណាបាទរឿងអស់ហើយឥឡូវខ្ញុំជូនថវិកាបងបាទចំនួន10,000ទៀតបងណាចំនួនថវិកាបងចំនួន10,000អញ្ចឹងបាទឲ្យថវិកាបង10,000ដើម្បីផ្គត់ផ្គង់ជីវភាពដើម្បីដោះស្រាយដល់ជីវភាពហើយបងគឺឲ្យបានទាំងនេះគឺប្រគល់ឲ្យបងណាបងណាអញ្ចឹងបងមានអីជូនពរបងណា បានមានខ្ញុំនឹងទៅទៅបានបានបានច្រើនទៅចំណេះហើយបងប្អូនដំណើរទៅតាមសុខសប្បាយរបស់តរៀនទៅគឺទៅសុខភាពគ្រប់មានស្រីគ្រប់ទៅគឺទៅទៅតាមបងប្អូនទីមួយកាន់ដល់វិធីចម្រើនទាំងអស់គ្នា បាទបងបាទបងបាទហ្នឹងហើយអត់អីទេឥឡូវមានអីទេអូនមានថាពាក្យចែករំលែកគេហៅថាចែករំលែកណាបងប្អូនការធ្វើបន់ដាក់ទៀនគឺយើងចែករំលែកមើលឃើញអត់ឲ្យដឹងអត់មើលឃើញមានឲ្យដឹងមានបាទនេះជាបាទគេហៅថាបន្តិចបន្តួចទៅមកខាងខ្ញុំហើយក៏ជាថាការបាទវាអត់តិចអត់ទួយទេសម្រាប់បងច្រើនឡើងលើ10,000បងនឹងចាយ3 4ថ្ងៃហ៎បាទ10,000បងនឹងចាយបាន3 4ថ្ងៃបាទហើយទាំងមានទាំងនេះបាទឥឡូវមានឥឡូវបងឥឡូវនេះបងជួយយកដាក់បងជួយដាក់ដាក់ដាក់បងបាទចាំមានទឹកអ៊ីមានមីអានេះសម្រាប់បាទហើយអានេះໄខខមានចេកមានអំបិលមានខ្ទឹមមានអីគូរងទៀតទៅបាទអាចគុំគុំមែនមួយសប្តាហ៍ឬក៏ពីរសប្តាហ៍បាទបាទឥឡូវនេះអង្គដាក់ឲ្យគាត់ដាក់គាត់ឲ្យគាត់យកទៅហើយមីបាទមីមួយកេះមីខ្លាឃ្មុំអញ្ចឹងបាទអូនញ៉ាំមីអូនអីបាទឥឡូវមីអូនអូនញ៉ាំមីមួយអូននេះញ៉ាំញ៉ាំញ៉ាំអូនណាហើយកូននេះញ៉ាំមីសាច់ត្រប់កូនកូនកូននេះបាទអូននេះញ៉ាំនេះត្រប់កូននេះចាំនេះដាក់ទៅទុកញ៉ាំដាក់ទុកទុកញ៉ាំបន្តទៀតបងណាបាទចាំបងយកឲ្យបានដាក់ដាក់បងបាទបងបាទអរគុណហ្នឹងហើយបងអរគុណចាំមើលតើឥឡូវមើលកូនញ៉ាំបាទឥឡូវបងមើលញ៉ាំនេះកូនញ៉ាំនេះបងបាទឥឡូវឲ្យមីម្នាក់មកកញ្ចប់ហើយបងយកឲ្យបានដាក់រៀបឲ្យស្រួលបងណារៀបឲ្យស្រួលបងបាទរៀបឲ្យស្រួលបងដាក់តើអត់អីបងខ្ញុំនិយាយលេងទេតាមបាត់សុំឯងឃើញរើឃើញរើទៅបងបាទឲ្យបានឃើញនៅហ្នឹងបងអាចចូលរើបានណាបងអត់អីទេ តែគាត់ថារើសជួយចងវិញឲ្យស្អាតទៅជៀសវាងការវាហែកតិចហែកអីចឹងណាបង បាទតែខ្ញុំខ្ញុំចងវិញចប់ឲ្យស្អាត បាទបងបាទបងបាទបាទបាទបងបាទឥឡូវឃើញថាបងបាទឥឡូវមកគាត់មកមកឈុចនេះគឺគាត់បានមកគួសមមកគាត់អីប៉ុណ្ណេះបានទេបងអត់អីទេឥឡូវបងអាចនេះបានបងណាឥឡូវនេះញ៉ាំញ៉ាំឆ្ងាញ់អីក្មួយអូបានមីមកកញ្ចប់អូបានមីមកកញ្ចប់ឆ្ងាញ់ហ៎ឆ្ងាញ់អត់ឆ្ងាញ់អត់ឆ្ងាញ់អត់មួយអូនឆ្ងាញ់អត់អូនឆ្ងាញ់ហ៎អូបានមីមកកញ្ចប់នេះឥឡូវបានមីមកកញ្ចប់នេះហើយថានេះអូលែងឃ្លានហើយតែប៉ុណ្ណេះកញ្ចប់នេះលែងឃ្លានហើយដាក់ទឹកមកណែជាខ្សែអូនតូចបងអើយនៅលិនរឹងហើយនៅលិនរឹងហើយលក់បាត់ហើយលក់ហើយកុំដាស់អូនកូនកុំដាស់អូនអូភ្ញាក់ឡើយភ្ញាក់ឡើយភ្ញាក់ឡើយអាទីទៅល្មមមកអមអាទីអត់ទេណាអាទីទៅល្មមអមអាទីបាទអរគុណណាបងអរគុណច្រើនហ្នឹងហើយបាទបងបាទអត់អីទេបងសុំមួយគ្រឿងក៏បានពីរគ្រឿងក៏បានដែរឲ្យតែបងមកមកមិនបញ្ហាមិនថ្វីទេតែឥឡូវសំខាន់យើងជួយអ្នកអត់បន្តិចសិនបងបាទអរគុណបងទៅចុះបងណាទៅចុះបងខែលោកបានមកបន្តិចទៀតអរគុណបងទៅបងអើយឥឡូវគាត់ទៅហើយគាត់ទៅមុខបន្តទៀតហើយគាត់ទៅមុខហើយបងទៅមុខទៀតចុះអញ្ចឹងបងប្អូននៅតាមលេខ4បាទអរគុណបងណាទៅសុខសប្បាយបងបាទទៅបងអើយលំអកមួយឃើញថាអូយលំបាកខ្លាំងណាស់បងហើយកូនមកទាំង4នាក់ទៀតហើយសួរទៅដល់ណាក៏ទៅដែរម៉ោង2យប់អីហ៎ចឹងឥឡូវគឺយើងថាបានឲ្យបាទអង្គឲ្យបានឲ្យលុយគាត់ហើយឥឡូវយើងមកមើលហាងយើងគឺហាងយើងគឺមិនទាន់បាត់ទេបងហើយបងប្អូនបើសិនជាបងប្អូនអាចនេះអាចជួយទិញម៉ូតូម្នាក់មួយគ្រឿងម្នាក់មួយគ្រឿងដើម្បីខ្ញុំបានលុយចំណេញនេះគឺយកទៅមូលនិធិជួយដល់បងប្អូនយើងដែលគាត់ខ្វះខាតខ្លាំងអញ្ចឹងបាទបងប្អូនជួយទិញម្នាក់មួយម្នាក់មួយហើយសង្ឃឹមថានេះផ្លូវនេះខ្ញុំធ្វើឲ្យបងប្អូនជាឲ្យស្អាតផ្លូវនេះហ៎បងបាទផ្លូវនេះគឺគេហៅថាផ្លូវរួមផ្លូវបងប្អូនយើងនៅរួមអញ្ចឹងខ្ញុំនឹងធ្វើផ្លូវនេះស្អាតខ្ញុំចាក់បេតុងមួយខ្សែនេះស្អាតបាទគឺខ្ញុំចាក់បេតុងនេះគឺចាក់ដើម្បីផលប្រយោជន៍ហាងរបស់ខ្ញុំផ្ទាល់ផងហើយខ្ញុំចាក់ដើម្បីផលប្រយោជន៍បងប្អូនយើងដែលគាត់ធ្វើដំណើរផងបាទផ្លូវមួយខ្សែនេះខ្ញុំបាទបានចាក់អស់ចំនួន4000ដុល្លារ4000ដុល្លារបងប្អូនណាគឺផ្លូវនេះគឺយើងចាក់អស់4000ដុល្លារអញ្ចឹងយើងជួលជាងហើយហើយចាំតែគេរៀបចំឲ្យមកស្អាតដើម្បីបងប្អូនយើងធ្វើដំណើរតាមផ្លូវបាទសុខសប្បាយបាទអរគុណបងប្អូនអរគុណបងប្អូនបាទគាត់ថាឥឡូវគាត់មករើសម្រាមទៀតតែគាត់នេះអត់អីទេគាត់នេះគាត់មើលទៅអត់អីទេគាត់គាត់មានប្រកបដូចមិញគឺគាត់មកលំបាកខ្លាំងបាទឥឡូវគឺផ្លូវមួយខ្សែនេះបាទខ្ញុំធ្វើបាទ8ម៉ែត្រជាង8ម៉ែត្រជាងអឺមកដល់លូនេះមកដល់គេហៅសួនណាបាទអឺតតឹងវាចំនួន8ម៉ែត្រជាងចូល9ម៉ែត្រហើយបដោយវា30ម៉ែត្រជាងបដោយវា30ម៉ែត្រជាងហើយខ្ញុំនឹងធ្វើផ្លូវនេះស្អាតដើម្បីបងប្អូនយើងបាទអ្នកនៅចិត្តខាងគាត់បានធ្វើដំណើរស្រួលអត់កលាច់ថ្មអត់អីចឹងណាបាទកលាច់ថ្មកលាច់អីទៅខ្លាចគ្រោះថ្នាក់ដល់បងប្អូនទៀតថ្មទៅដល់ក្មេងៗគាត់ដែលគាត់រត់លេងអីចឹងទៅបាទអរគុណបងអរគុណបាទអរគុណខ្មែរជួយខ្មែរបងមានអីទេគាត់ថាទឹកចិត្តបងប្អូនធ្វើបន្តិចបន្តួចបាទធ្វើបន្តិចបន្តួចទេបងបាទដោយសារឥឡូវមិញបានគាត់ទៅហើយបាទបានឲ្យថវិកាគាត់ហើយនឹងជំនួយដល់គាត់ខ្លះបងបាទអរគុណច្រើនបងអរគុណហ្នឹងហើយបងអរគុណច្រើនអញ្ចឹងឥឡូវគឺខ្ញុំបាទផ្លូវនេះគឺខ្ញុំធ្វើនេះគឺថវិកាខ្ញុំផ្ទាល់ចំនួន4000ដុល្លារបាទចំនួន4000ដុល្លារខ្ញុំធ្វើក្បាល8ជាងបដោយ30ម៉ែត្រជាងបាទនៅទល់មុខក្រាសាំងតូតាល់អញ្ចឹងសង្ឃឹមថាបងប្អូនអ្នកនៅផ្ទះចិត្តចិត្តនឹងទៀតបងប្អូនអាចជួយធ្វើមុខផ្ទះឲ្យស្អាតស្អាតទាំងអស់គ្នាដើម្បីបានផលប្រយោជន៍រួមផ្ទាល់ខ្លួនផងដើម្បីបានបងប្អូនយើងធ្វើដំណើរបានស្រួលផងអញ្ចឹងគឺយើងធ្វើនេះដើម្បីឲ្យបងប្អូនយើងអ្នកចិត្តខាងណាធម្មតាយើងធ្វើផ្លូវស្អាតបងប្អូនយើងអ្នកចិត្តខាងគាត់ធ្វើដំណើរទៅស្រួលបាទស្រួលស្រួលបើកបរអញ្ចឹងបងប្អូនមើលឃើញផ្លូវពិបាកផ្លូវដោយសារវាចាក់គ្រោះអញ្ចឹងយើងខ្លាចថាបើបើផ្លេតដួលអីទៅគ្រោះថ្នាក់បាទបងបាទអរគុណបងទឹកចិត្តតិចតួចបងឥឡូវផ្លូវនេះគឺខ្ញុំកំពុងតែបាទរៀបចំគេហៅថាធ្វើផ្លូវបាទគេហៅថាកែលម្អហាងរបស់យើងផងហើយយើងក៏ធ្វើផ្លូវឲ្យដើម្បីបងប្អូនយើងស្រួលបើកបរនៅតាមផ្លូវដែរអានេះពីមុនខ្ញុំធ្វើឥឡូវស្រត់អស់ហើយដោយសារគេធ្វើលូកាលមុនគេអត់ទាន់ធ្វើលូខ្ញុំចាក់ប៉ុន្តែវាគេហៅចាក់បេតុងយើងលក្ខណៈឡានបេតុងណាអញ្ចឹងវាអត់អីទេដល់ពេលអញ្ចឹងទៅវាបុកទៅវាស្រត់ បាទឥឡូវគឺឃើញថាខាងហាងខ្ញុំនេះក៏ខ្ញុំរៀបបាទហាងបាទធ្វើដោយខ្លួនឯងអត់មានម្ចាស់ផ្ទះអត់មានអីជួយចេញលុយទេគឺខ្ញុំធ្វើដោយខ្លួនឯងទាំងអស់បងបាទខ្ញុំធ្វើដោយខ្លួនឯងទាំងអស់ខ្ញុំចាក់មកស្អាតរៀបម៉ាតរៀបអីឲ្យបងប្អូនយើងបាទទីធ្លាធំហ៎បងបាទឥឡូវបងប្អូនមកមើលហាងយើងទាំងអស់គ្នាបាទ8ល្វែង8ល្វែងផ្ទាល់បាទបងប្អូនយើងមកមើលទៅឃើញថាដេកខាងក្នុងហើយការយើងរៀបគេហៅថាការ៉ូម៉ាតនេះគឺយើងតែរៀបហើយទេបងប្អូនអញ្ចឹងដោយសារហុយម៉ូតូយើងនៅនេះហុយហើយអរគុណបងប្អូនយើងទាំងអស់គ្នាដែលបានចូលមើលបាទជួយ share ហើយនឹងជួយ follow បាទ Facebook ខ្ញុំម្នាក់មួយឃើញបងប្អូនយើងជួយ share ជួយ follow បាទ Facebook ខ្ញុំម្នាក់មួយបាទឥឡូវយើងឃើញថាឥឡូវកន្លែងនេះគឺខ្ញុំរៀបហើយបងប្អូនបាទរៀបហើយហើយរៀបមកកាត់មុខហើយហើយនៅតាខាងផ្លូវខាងនេះផ្លូវគឺយើងធ្វើឲ្យស្អាតដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅសង្កាត់កបូលយើងបាទបានធ្វើដំណើរមិនថាបើកម៉ូតូបើកឡានជិះកង់គឺឲ្យគាត់បានដើរស្រួលទាំងអស់គ្នាពេលដែលនៅមុខមុខនឹងយើងជួយគ្នាធ្វើម្នាក់បន្តិចបន្តិចទៅដើម្បីលំអគេហៅថាលំអមុខផ្ទះរបស់យើងណាបងប្អូនមានហុងស៊ុយមានហុងស៊ុយទាំងអស់គ្នាហើយគេហៅថាល្អបាទបងបាទអរគុណណាស់ហើយបងប្អូនទាំងអស់គ្នាស្មើនឹងមិនទាន់បានគេងមិនទាន់បានសម្រាប់ទេពេលណាខ្ញុំបានអូសម៉ូតូចូលបដើបដើហើយបងម៉ោង8អូសម៉ូតូចូលម៉ោង5គឺរៀបចំម៉ូតូចេញវិញបាទអញ្ចឹងបងប្អូនដែលចង់បងរំលោះម៉ូតូចង់ទិញដែរចង់វាយដូរបងប្អូនកុំភ្លេចហាងម៉ូតូទំនើបសុវិចិត្របាទបាទលក់ដល់មានទំនួលខុសត្រូវហើយគេហៅថាលក់ចំណេញគេហៅថាបានថវិកាខ្លះជួយបងប្អូនយើងអ្នកអត់ដែរបាទជួយបងប្អូនយើងអ្នកអត់ទឹកចិត្តជួយគាត់ខ្លះអរគុណច្រើនណាស់បងហេងហេងបាទអរគុណបងហ្នឹងហើយបងហ្នឹងហើយដោយសារមិញហ្នឹងគឺខ្ញុំបាទនឹងអង្គុយលេងនៅមុខហាងដោយសារឃើញបងមើលទៅឃើញកូនចពីចពងក៏ខ្ញុំបាទយកអំណោយក្នុងហាងហ្នឹងយកមកជួយគាត់ដោយសារអំណោយរបស់ខ្ញុំនេះគឺទិញមកខ្ញុំទិញមកអស់ចំនួនប្រហែលដូចជា3000ដុល្លារជាងចូល4000អឺចាំនេះបងបងថ្លៃវិនណាបងបងថ្លៃវិនអូនដល់ថ្លៃវិនហ៎ខ្ញុំដាក់បន្តិចតួចទៅបងដាក់បន្តិចតួចអត់ដាក់ច្រើនទេដាក់ច្រើនខ្លាចទុនកឥឡូវឃើញថាឥឡូវបងគាត់មករើសមកតង់ទៀតហើយអត់ដឹងថាគាត់កាយឬក៏គាត់ទម្លាក់អីទេបងបាទឥឡូវបងនេះបងគាត់ផ្សេងបងសុំនេះឲ្យបងសុំជួយចងដាក់ស្រួលវិញផងបងណាបាទបាទបាទខ្លាចបាទបាទបាទលហើយដាក់ក្នុងធុងបងអត់អីទេព្រោះខ្លាចបាទខ្លាចចៃលូបងកាយយកហើយខ្លាចទី1ខ្លាចម្រាមវាហើយអញ្ចឹងវាប៉ះពាល់ដល់ផ្លូវបាទសាធារណៈអើចឹងមានន័យថាបងរើសនឹងរាល់ថ្ងៃបងណោះមិញឃើញបងមិញគាត់រើសមកតាំងហើយបើឯងមកក្រោយគាត់អើឃើញមិញបងគាត់មករើសឲ្យមកតាំងហើយបងមិញលមកមិញគាត់មកពីនោះគាត់មករើសឲ្យមកតាំងហើយអញ្ចឹងបើបងកាយកណ្ដឹងទៀតក្រោយគេទៅកាយគាត់មើលឲ្យអស់ហើយគាត់ជ្រាយហ៎បងបាទបងបាទថ្ងៃ2ដង3ដងបងណាអត់អីបងចេះមានចេះរើសទេព្រោះកំប៉ុងឬធម្មតាដបសបកកំប៉ុងអីជួនកាលពួកខ្ញុំអត់ទុកទេ មានតាបងឯងវិញឯងនោះមានទេ បាទបាទនៅនេះអត់មានមានបងមានព្រោះសំបីថាសម្រាមបងនៅនេះគឺខ្ញុំបាទចងទុកដាក់យ៉ាងស្អាតដើម្បីគេហៅថាជួយបាទជួយបរិស្ថានទាំងអស់គ្នាកាលណាបរិស្ថានស្អាតទីក្រុងយើងស្អាតក៏វាអត់សូវស្ទះលូអត់សូវស្ទះអីដែរឥឡូវឃើញថាមើលសម្រាមមួយថ្ងៃប៉ុណ្ណឹងសម្រាមមួយថ្ងៃប៉ុណ្ណឹងឲ្យថងទិញថងទិញមកច្រកសម្រាមហ្មងបងអូនបងហូបបាយនៅបងហូបបាយនៅបងម្លាញ់ហើយមានសរេសរងទឹកភ្លើងអីខ្លះនៅបងអូបងអាឡៃតានេះមែនឥឡូវគេរើចោលបាត់ហើយចាំណាស្រាដមខ្ញុំវិញទៅណាបាត់ហើយហ៎អើយណាទៅណាអើយហើយនៅម្ដងទៀតផឹកម្ដងទៀតណាផឹកម្ដងបានមិនអស់ប៉ុន្មានដងដែរតើបងដល់ឥឡូវសុំដាក់អាគេហៅថា Tiger ដបតិចឥឡូវមិញនៅសល់មិញបុកលឹកយកចោលបាត់អូយអស់ប៉ុន្មានដងទេបងអើយបាទបងបាទសុខសប្បាយបងថ្ងៃណាតនេះខ្ញុំហៅបងឯងមកសុខសប្បាយពីខ្ញុំហ៎បងហៅបងឯងមកសុខសប្បាយពីខ្ញុំបង ទេបងដោយសារយើងទិញមកឥឡូវយើងអត់ទាន់បានយកទៅឲ្យបន្ថែមទៀតហ៎បងយើងទិញទុកជួយហ៎ទិញទុកជួយហ៎បងទិញទុកជួយដល់បងប្អូនយើងបាទនេះហៅថាទិញនៅទឹកត្រីទឹកស៊ីអ៊ីវមានមីអញ្ចឹងត្រីខនេះត្រីខតំអញ្ចឹងមីចេងអីចឹងស្ករអីចឹងអំបិលអីចឹងណាអានេះយើងទិញមកទុកជួយបងប្អូនយើងតែខ្ញុំមើលជាក់ស្ដែងបាទអានេះយើងទុកគ្រាន់ជួយបងប្អូនយើងទឹកស៊ីអ៊ីវថៃថៃខថៃអីនៅមានទេតែបងបងប្អូនមកលេងទេបងប្អូនមកលេងបានតែជាអត់ព្រិលហ៎បងជាក់ព្រិលបងឥឡូវអឺមកបងមកសម្អាតមកបងបាទមិញដល់វាអឺឡាយជួយដល់បងប្រុសហើយនឹងកូនឥឡូវមកដល់វគ្គឡាយលក់ម៉ូតូម្ដងមកតែស្មាននេះទោះគេចង់ទិញក៏គេអត់ទិញដែរគេយកឲ្យគេគេសម្រាប់បាទឥឡូវចេះបងប៉ុណ្ណឹងបានទេបងណាអរគុណច្រើនបងហើយជូនពរបងទាំងអស់គ្នាដែលចូល comment ហើយដែល share ជូនពរបងប្អូនយើងទាំងអស់គ្នាសុខសប្បាយមានលៀបមានជ័យហេងហេងទាំងអស់គ្នាបងណាបាទហេងហេងមានតែពាក្យជូនពរឲ្យបងប្អូនយើងមានសុខភាពល្អរកទទួលទានមានបានហេងហេងអរគុណបាទគ្រប់ជម្រាបលាទាំងអស់គ្នាសុខសប្បាយ។